សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីរដ្ឋមន្ត្រីទេសចរបាននិយាយចំចំទៅកាន់បងប្រុសសលីថាចាតើគាត់បាននិយាយអ្វីទៅកាន់សលីយាងតាមដានព័ត៌មាននេះលំអិតទាំងអស់គ្នាក្មេងប្រុសធុយសលីដែលអាចនិយាយ15ភាសាកំពុងធ្វើឲ្យបណ្ដាប្រទេសមួយចំនួនរំជើបរំជួលដល់សមត្ថភាពរបស់សលីភាពអស្ចារ្យនៃសមត្ថភាពនិយាយភាសាបរទេសលក់វត្ថុអនុស្សាវរីយ៍នៅតំបន់អង្គររបស់សលីនេះវាគឺជាចំណែកមួយក្នុងការផ្សព្វផ្សាយវិស័យទេសចរកម្ពុជាទៅកាន់ពិភពលោកផងដែរភាពល្បីខ្ទោខ្ទេអំពីសមត្ថភាពរបស់សលីបានផ្ទុះឡើងបន្ទាប់ពីភ្ញៀវទេសចរជាស្ត្រីជនជាតិសង្ហបុរីម្នាក់បានបង្ហោះវីដេអូដែលបង្ហាញពីការប្រើប្រាស់ភាសាបរទេសរបស់សលីក្នុងការលក់វត្ថុអនុស្សាវរីយ៍ទៅកាន់ភ្ញៀវទេសចរដទៃទៀតវាជារឿងពិតដែលមិនអាចប្រកែកបាននៅអ្វីដែលកុមារវ័យ14ឆ្នាំរូបនេះបានបង្កើតភាពភ្ញាក់ផ្អើលសម្រាប់ភ្ញៀវទេសចរទៅកាន់ពិភពលោកសម្រាប់លោកថងខុនក៏មិនអាចមិនសរសើរកុមារសលីដែលបានជួយផ្សព្វផ្សាយឲ្យគេដឹងនិងស្គាល់កាន់តែទូលំទូលាយពីប្រាសាទអង្គរតាមរយៈចំណេះដឹង15ភាសារបស់គាត់ក្នុងបទសម្ភាសជាមួយនឹងបណ្ដាញផ្សព្វផ្សាយបរទេសនាពេលកន្លងមកដែរលោករដ្ឋមន្ត្រីក្រសួងទេសចររូបនេះនិយាយសរសើរដូចនេះថាក្មេងរូបនេះពូកែណាស់គេអាចក្លាយជាមគ្គទេសដ៏ល្អនាពេលអនាគតតែបច្ចុប្បន្នអាយុនៅតិចពេកខ្ញុំសូមសរសើរក្មេងនេះបើតាមលោកថងខុនភាពល្បីល្បាញរបស់គាត់នៅក្នុងបណ្ដាញសារព័ត៌មានអន្តរជាតិបានជួយផ្សព្វផ្សាយវិស័យទេសចរខ្មែរមួយកម្រិតទៀតថុយសលីដែលត្រូវបានគេស្គាល់ជាច្រើនតាមរយៈការប្រើប្រាស់ភាសាបរទេសបាន15នេះអាចនិយាយភាសាអង់គ្លេសភាសាចិនកុកងឺចិនកតាំងហុងកុងចិនហៃណាំរុស្ស៊ីម៉ាឡេស៊ីថៃកូរ៉េជប៉ុនវៀតណាមអេស្ប៉ាញអាល្លឺម៉ង់បារាំងនិងអ៊ីតាលីជាដើមប៉ុន្តែភាសាដែលសលីចេះច្បាស់ជាងគេហើយអាចនិយាយបានល្អនោះគឺភាសាចិនកុកងឺនិងភាសាបន្ទាប់គឺភាសាអង់គ្លេសសម្រាប់ភាសាទាំងនេះកុមារសលីមិនបានចូលរៀននៅតាមសាលាឲ្យបានត្រឹមត្រូវនោះទេពោលគឺសលីអាចនិយាយភាសាទាំងនោះបានតាមរយៈការស្ដាប់ភ្ញៀវបរទេសនិងរៀនពីមគ្គទេសនៅតំបន់អង្គរតែប៉ុណ្ណោះនេះបើតាមកិច្ចសម្ភាសរបស់កុមារវ័យ14ឆ្នាំរូបនេះជាមួយនឹងបណ្ដាប្រព័ន្ធផ្សព្វផ្សាយកន្លងមកចាពេលនេះលោករដ្ឋមន្ត្រីទេសចរថងខុនក៏បានលើកសរសើរអំពីសមត្ថភាពរបស់សលីដែរដែលលោកបានបង្ហាញសារមួយថាក្មេងម្នាក់នេះពិតជាពូកែណាស់គេអាចនឹងក្លាយជាមគ្គទេសទេសចរនាពេលអនាគតតែបច្ចុប្បន្នអាយុនៅតិចពេកខ្ញុំសូមសរសើរក្មេងម្នាក់នេះតាមរយៈសមត្ថភាពដ៏ល្អរបស់សលីបានធ្វើឲ្យកម្ពុជារបស់យើងគឺមានភាពល្បីល្បាញគឺកុមារកម្ពុជាមានសមត្ថភាពអាចនិយាយរហូតទៅដល់15ភាសាឯណោះគឺពិតជាមិនធម្មតានោះទេការល្បីរន្ទឺរបស់សលីដល់បណ្ដាសាព័ត៌មានអន្តរជាតិជាច្រើននោះក៏បានជួយឲ្យវិស័យទេសចររបស់កម្ពុជារបស់យើងបានផ្សព្វផ្សាយទៅដល់បរទេសផងដែរក្នុងថ្ងៃអនាគតបងប្រុសប្រកាសជាមានអនាគតល្អក៏ដូចជាការងារយ៉ាងល្អផងដែរចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរង់ចាំដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមអធិស្ឋានពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអានរបស់នាងខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរចា៎សូមអរគុណសូមគោរពលា